គ្រប់នឹងជំរាបសួរអតិថិជនជាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយនឹងនាងខ្ញុំទៀតហើយមកស្គាល់ពីប្រភេទទូរស័ព្ទកម្រិតថវិកាមួយប្រភេទដែលចេញពី model Tecno ដែលយើងហៅថា Tecno PoP ណាបងប្អូនដែលមានទំហំ RAM 3 memory 32GB ទំហំថ្ម 5000 mAh ទំហំអេក្រង់មានរហូតដល់ 6.52 អ៊ីងណាបងប្អូនដែលមានតម្លៃត្រឹមតែ$115ប៉ុណ្ណោះបងប្អូនគឺថាធូរថ្លៃមែនទែនមិនបានយើងហៅថាប្រភេទទូរស័ព្ទកម្រិតថវិកាគឺថាតម្លៃសមរម្យសម្រាប់បងប្អូនដែលគាត់ត្រូវការសេវប្រាក់ណាបងប្អូនចាអញ្ចឹងយើងទៅមើលខាងក្នុងប្រអប់ទាំងអស់គ្នាថាតើមានអ្វីខ្លះនៅពេលដែលយើងបើកប្រអប់មកដូចបងប្អូនបានឃើញចឹងខ្ញុំដកថង់មកគឺចេញជាមួយនឹងទូរស័ព្ទគឺថារូបរាងវាស្រស់ស្អាតមែនទែនមានកាមេរ៉ាបិឆោតគឺថាមើលទៅលេចធ្លោខ្លាំងណាស់ហ្មងបងប្អូនចាអញ្ចឹងយើងទៅតទៀតយើងបើកទៅរកខាងគ្រឿងក្នុងវាមានអីគេខ្លះអញ្ចឹងណាបងប្អូនចាអញ្ចឹងបងប្អូនធ្វើការរកចាំបន្តិចសិនណាចាអញ្ចឹងបងប្អូនបើកមកបងប្អូននឹងឃើញជាមួយនឹងខេសខ្លារបស់វាមួយណាបងប្អូនចានេះគឺជាខេសខ្លារបស់វាណាបងចាហើយបងប្អូននឹងទទួលបានធានារហូតដល់13ខែបងឯកសារខាងក្នុងនេះបងប្អូនអាចធ្វើការអានបានចាហើយយើងទៅតទៀតបងប្អូននឹងទទួលបានបញ្ចូលចាក់ស៊ីនមួយចាជាមួយនឹងដុំចាជាមួយនឹងខ្សែហើយបងប្អូនក៏ទទួលបានជាមួយនឹង screen មួយផងដែរបងប្អូនចាដោយសារវាស្ដើងខ្ញុំពិបាកដកតិចទៅពេលកន្លែងហ្នឹងរៀងបាក់មើលតិចណាបងប្អូនចានេះគឺជា screen របស់វាចាហើយបងប្អូនអាចទៅធ្វើការជាវនៅតាមហាងនានាបានឬក៏មកធ្វើការជាវផ្ទាល់នៅទីតាំងនាងខ្ញុំផ្ទាល់តែម្ដងស្ថិតនៅក្រុងប៉ោប៉ែតភូមិនិមិត្ត1នៅផ្សារតានុំផ្ទាល់តែម្ដងណាបងប្អូនមានឈ្មោះថាហាងទូរស័ព្ទនងច័ន្ទសូជីតូហ្វូនសបណាបងប្អូនចាអញ្ចឹងអត់មានអីទៀតទេមានតែប៉ុណ្្នឹងហើយបងប្អូនអាចទៅមើល detail ឬក៏ជាមួយនឹងរូបរាងទាំងស្រុងរបស់វាបានចាអរគុណច្រើនបងប្អូនIn my veins, I've been driving this train. Years in this lane, there's no stopping this flame. Cause I came to the game and I changed it to play how I like, rearranged it to my own domain. Yeah, I got what it takes, made lots of mistakes, taking shots, skipping breaks, feeling lost, feeling great, popping off, singing straight, never stopped, never changed. All the squad here to play and I've got something to say, yeah. I work hard each and every day, I get lost in the words I say.